ប៉ុណ្ណឹងសិនណាបកស្រាយសំណួរវិញយុវជនហួតស៊ីលីហុងឲ្យសំណួរមិញនៅអត់ទៅបាត់ហើយប៉ុន្តែគេចាំមើលតាម Facebook សំណួរនេះស្តៀងតែមុនដែរប៉ុន្តែវាគ្រាន់តែផ្លាស់ប្រធានបទសួរលោកម្ចាស់គ្រូនៅសំណួរថាតើយុវជនគប្បីនិយាយពីរឿងនយោបាយចូលរួមក្នុងរឿងនយោបាយដែរឬទេហេតុដែលខ្ញុំបកណាសួរដូច្នេះព្រោះថាបច្ចុប្បន្ននេះសម្បូរយុវជនចាប់អារម្មណ៍នឹងរឿងនយោបាយនេះណាស់មានពេលសូមលោកម្ចាស់គ្រូមេត្តាជួយអនុគ្រោះឆ្លើយពន្យល់នៅសំណួរនេះផងម្យ៉ាងទៀតខ្ញុំបកណាធ្លាប់ស្ដាប់មតិជាច្រើនពីចាស់មួយចំនួនគាត់និយាយថាក្មេងមិនគួរនិយាយពីរឿងនយោបាយទេដោយបានស្ដាប់ពាក្យថាមនុស្សម្នាក់ដែលគេមិនធ្វើនយោបាយនេះជានយោបាយរបស់គេអញ្ចឹងបានន័យថារឿងនយោបាយវារឿងរបស់គេមិនមែនរឿងរបស់យើងតាមពិតអាត្មាគិតថាប្អូនអ្នកសួរហ្នឹងក៏យល់ដែរអ្នកធ្វើនយោបាយអាត្មាប្រៀបឲ្យស្ដាប់បន្តិចចុះថាមិនខុសពីតកង់ឡានទេអ្នកដឹកនាំប្រទេសក៏មិនខុសពីតកង់ឡានដែរយើងដូចជាអ្នកជិះជាការពិតដែរកាច់ចកោតនៅលើតកង់ឡានប៉ុន្តែយើងមិនអាចមិនរើសបានទេមែនទេអេឡានមិនឡានឲ្យតែគេបើកជិះកុំខ្វល់ពេលកឡាប់មិនងាប់ទៅតកង់ទេណាអាត្មាក៏មិនយល់ថាបងប្អូនកំពុងគិតរឿងនយោបាយរាល់ថ្ងៃនេះគិតបានកម្រិតណាដែរតាមពិតរឿងនយោបាយនេះត្រូវតែគិតឲ្យណាស់ហើយត្រូវប្រមូលព័ត៌មានឲ្យច្រើនទាំងព័ត៌មានក្នុងស្រុកនិងព័ត៌មានក្រៅស្រុកបើមិនដូច្នោះទេអ្នកត្រូវអ្នកនយោបាយយកទៅប្រើប្រាស់ដោយមិនដឹងមូលហេតុគិតប៉ុន្តែជួនកាលយើងគិតតែមួយជ្រុងអាត្មាមើលទំនោររបស់បងប្អូនដែលគ្រប់គ្រងនយោបាយជួនកាលអត់បានសិក្សាពីចំណុចអាក្រក់របស់អ្នកដឹកនាំរបស់ខ្លួនទេបើថាគ្រប់គ្រងបកណាសរសើរបកហ្នឹងហើយជេរបកមួយទៀតតែប៉ុណ្្នឹងភ្លុកភ្លឹកដោយដូចជាទុកបកដែលខ្លួនឯងគ្រប់គ្រងដូចព្រះអញ្ចឹងហើយជេរបចោគ្នាទៅអាត្មានិយាយហ្នឹងប្រហែលមានអ្នកជេរអាត្មាទៀតអាត្មាមើលសប្បាយចិត្តដែរឃើញបងប្អូនយកចិត្តទុកដាក់ពីរឿងប្រទេសជាតិប៉ុន្តែកំពុងតែកើតការព្រួយបារម្ភមួយប្រពៃណីនៃការជេរគ្នាពាក្យអាក្រក់មិនហ៊ានស្ដាប់ដើម្បីកែប្រែមនុស្សឧទាហរណ៍ថាយើងឃើញគេខុសយើងអត់ពេញចិត្តយើងទៅចង់ជេរគេប្រសិនបើយើងយកសេចក្តីអាក្រក់យកទៅកែគេប្រៀបដូចជាយើងយកទឹកកន្ធោទៅលាងផ្ទះអញ្ចឹងមិនទៅយកទឹកកន្ធោទៅលាងផ្ទះឥឡូវយើងឃើញគេខុសប៉ុន្តែយើងយកអាការខឹងក្រោតយកអាការជេរហ្នឹងយកទៅជេរបចោអីចឹងទៅប្រៀបដូចជាការយកទឹកកន្ធោទៅលាងផ្ទះយកទឹកបង្គន់ទៅលាងផ្ទះអញ្ចឹងតាមពិតប្រទេសជាតិដែលវាត្រូវផ្លាស់ប្ដូរគឺរឿងយុវជនហ្នឹងហើយត្រូវធ្វើសង្គ្រាមគេចាប់យាយទៅធ្វើទាហានទេនៅណាអ្នកស្វាយកំភ្លើងយុវជនណាសំបីសម័យប៉ុលពតដែលកែប្រែបានហ្នឹងក៏រឿងយុវជនដែរកងឆ្លប់របស់ប៉ុលពតស្អីយុវជនក្មេងហ្នឹងឯងសំបីអាត្មាក៏អាត្មាគិតដែររឿងស្រុកទេសអាត្មាមិនមែនទៅគិតថ្ងៃនេះអាត្មាគិតយូរហើយគិតថាចង់ឲ្យស្រុកយើងនឹងទៅជាស្រុកដែលសម្បូរសប្បាយចង់ឲ្យស្រុកយើងប្រសើរខ្ពង់ខ្ពស់អញ្ចឹងបានជាអាត្មានាំញាតិញោមធ្វើបុណ្យនាំញាតិញោមទៅប្រទេសនេះប្រទេសនោះមិនមែនអាត្មាស្វែងរកបុណ្យទេបុណ្យអាត្មាអាចអង្គុយធ្វើអាចចម្រើនសមាធិអាចគោរពប្រតិបត្តិនៅតែមួយកន្លែងមិនបាច់ដើរទេប៉ុន្តែជានយោបាយមួយរបស់អាត្មាអាត្មាមិនដែលនិយាយទេព្រោះបុណ្យនៅណាបុណ្យនៅចិត្តធ្វើប្រចេះដីនេះក៏រឿងនយោបាយដែរនាំញាតិញោមយកព្រះទៅដាក់អត្តរសក៏រឿងនយោបាយដែរប៉ុន្តែអាត្មាមិនមែននយោបាយបកទេជានយោបាយដែលចង់ឲ្យព្រះពុទ្ធសាសនារុងរឿងរីកចម្រើនចង់ឲ្យស្រុកទេសយើងមានការរីកចម្រើនចង់ឲ្យស្រុកទេសយើងមានវត្ថុជាទីគោរពបូជាដូចគេទន្ទឹមគ្នានឹងឲ្យគំនិតនេះវាផុសផុលណាអាត្មាចាំបាច់ត្រូវដឹកនាំញាតិញោមដើរមើលប្រទេសគេសិនកុំដូចកែភ្នំដងតើស្រុកគេវាយ៉ាងម៉េចដល់តែញាតិញោមទៅឃើញស្រុកគេវាមានរបស់គោរពចេះចុះទៅអាត្មាអាចនិយាយឲ្យខ្មែរយើងចេះរួបរួមគ្នាកសាងរបស់ដែលមានតម្លៃនៅក្នុងស្រុកយើងនេះជានយោបាយរបស់អាត្មាអាត្មាមិនមែនទៅពេញចិត្តដឹកនាំមកនេះយាយពិបាកចង់ងាប់មែនណាឥឡូវកំពុងទឿនអាត្មាទៅនេះទៅនោះអាត្មាសម្រាប់សិនហ្នឹងមានន័យថាញាតិញោមបានដើរច្រើនបានដឹងហើយប៉ុន្តែនៅក្នុងចំណោមដែលដើរហ្នឹងញាតិញោមអត់សូវចេះទៀតមានន័យថាដើរអត់តែទៅឃើញស្រុកគេល្អចេះសរសើរគេថាល្អជ្រះថ្លាមកវិញអួតប្រាប់គ្នាជ្រះថ្លាដូចគ្នានឹងយើងទៅឃើញផ្ទះគេស្អាតផ្ទះខ្លួនឯងឲ្យអាចជ្រុកចុកចឹង សរសើរតែផ្ទះគេហើយផ្ទះខ្លួនឯងអាចជ្រូកចុកទន្ទឹមនឹងយើងឃើញនៅប្រទេសគេដែលស្អាតយើងមកឲ្យមានគំនិតអភិវឌ្ឍស្រុកយើងចេះនយោបាយអាត្មាវាចុងហើយរយៈកាលឥឡូវនេះអាត្មាវាកើតរឿងអស់សង្ឃឹមតាំងពីរឿងយកព្រះអង្គថ្មទៅដាក់អត្តរៈក្រោយមកដាក់ព្រះអង្គប្រាក់ក្រោយមកព្រះអង្គមាសទៀតមាសធំជាងគេស្រុកខ្មែរមានណាធ្វើធំជាងយើងទេទីបំផុតគ្រាន់តែសិទ្ធអាត្មាសុំសួរថានៅអត់ក៏គេមិនឲ្យអាត្មាដឹងទេឲ្យគេសួរទៅអ្នកយាមខណៈខាន់ចង់ដឹងថាព្រះអាត្មាដាក់នឹងនៅអត់តែសួរប៉ុណ្ណឹងគេមិនឲ្យដឹងនេះជារឿងដែលអាត្មាអស់សង្ឃឹមគេឲ្យនៅស្ងៀមញាតិញោមហើយវាមិនជាស្អីទេមិនមែនបាត់បុណ្យអាត្មាទេប៉ុន្តែស្ថានភាពបែបនេះតើឲ្យអាត្មានឹងមានកម្លាំងកសាងស្អីទៀតដាក់ស្រុកខ្មែរអត់យើងគិតមើលតើមានឆន្ទៈអីដើម្បីយកទៅតម្កល់នៅនឹងទៀតអត់ដោយអាត្មាគិតថាកន្លែងហ្នឹងគឺជាកន្លែងបេះដូងខ្មែរហើយនេះអាត្មាគិតតាំងពីថ្ងៃនោះមិនមែនគិតថ្ងៃនេះទេណាបានជារាល់ព្រះអង្គទាំងឡាយដែលអាត្មាធ្វើអាត្មាត្រូវតែដាក់ពុទ្ធសករាជដាក់មនីរតនារាមណាពីក្រោយព្រះអង្គមាសហ្នឹងដាក់អក្សរកត់មួណហើយពុទ្ធសករាជគំនិតអាត្មាគិតថាម៉េចអាត្មាគិតថារបស់នេះសូមឲ្យបានតាំងនៅរាប់រយឆ្នាំជាមរតកដល់កូនចៅចំនួនក្រោយឥឡូវយើងមិនទាន់ងាប់ហ្នឹងបាត់អស់ហើយហើយគ្រាន់តែសិទ្ធដឹងគេមិនឲ្យអាត្មាដឹងថ្ងៃមុនទៅពេញអាត្មាសុំសិទ្ធអាត្មាថាអាត្មាមិនទៅតវ៉ាជាមួយនរណាទេប៉ុន្តែអាត្មាគ្រាន់តែសុំសិទ្ធថាអាត្មាចង់ទៅសម្ដែងពីការសោកស្ដាយរបស់អាត្មាអាត្មាចង់នាំលោកមកក្រុមឬក៏ញាតិញោមមកក្រុមទៅអង្គុយសមាធិសម្ដែងពីការសោកស្ដាយឪបាត់មួយនេះក៏គេថាស្ងៀមមកតើយើងមានស្អីទៅបកស្រាយជាមួយបរទេសញាតិញោមនៅប្រទេសភូមាណាតាមប្រវត្តិសាស្ត្រសម័យបារាំងគ្រប់គ្រងកងទ័ពបារាំងពាក់អាស្បែកជើងឃ្លុបដើរជន់ទីលានបច្ចេតដីប្រជាជនតវ៉ាមិនឈ្នះប្រជាជនយកខ្លួនទៅដេកតម្រៀបគ្នាដូចកតេលចឹងថាបើចង់ដើរជន់កម្រាលចេតិយជន់គេមកចុះកងទ័ពបារាំងរត់ចូលជន់មែនស្លាប់អស់ច្រើនណាប៉ុន្តែស្លាប់ចូលទៀតបារាំងចាញ់ទីបំផុតព្រោះស្លាប់មនុស្សច្រើនទីបំផុតកងទ័ពបារាំងចូលទៅនឹងក៏ត្រូវទៅដោះបែកជើងដែរអាហ្នឹងគេមិនតន់លួចសេរីរុក្ខធាតុគេមិនតន់លួចមាសគេខិនដើរជន់ណាហើយយើងបាត់មួយទាំងមូលឲ្យនៅស្ងៀមបើអាត្មាមិនធ្លាប់យកអីទៅដាក់ក៏អាត្មាមិនចង់គិតរឿងបញ្ហាហ្នឹងប្រហែលទេប៉ុន្តែអាត្មាដាក់3ដងទី1ព្រះអង្គថ្មកែវជាង60អង្គទី2ព្រះអង្គប្រាក់ប្រហែលគីឡូហ៎ជាង3គីឡូណាជាង3គីឡូប្រាក់ហើយព្រះអង្គមាសយើង65តលឹង 5G ប្រហែលហ៊ុនទៀតអាត្មាភ្លេចហ៊ុនដឹង3ឬក៏7ហ្នឹងជាង2គីឡូមាសណាឥឡូវសេរីរុក្ខធាតុឥឡូវទៅបាត់ត្រឹមបោះអាត្មាបោះស្ដាច់បាត់ទៀតមានន័យថាយើងវាមិនដឹងថាចង់គិតជាតិនឹងជាតិគិតដោយវិធីណាចង់យករបស់ដែលមានតម្លៃទៅដាក់នឹងមិនដឹងដាក់ឯណាស្រុកយើងវាមិនដូចស្រុកអត់មានអ្នកមើលបាត់ហើយហ្នឹងមកពីអីឲ្យនៅស្ងៀមអត់ជួយគិតហ្នឹងអញ្ចឹងបាត់ទៅហីទៅអត់មានអ្នកទទួលខុសត្រូវអញ្ចឹងអាត្មាវិលមកវិញថាបងអូនត្រូវតែគិតប៉ុន្តែគិតនៅក្នុងកម្រិតនៃការយល់ដឹងកុំឲ្យគិតដោយខឹងណាកុំឲ្យគិតហើយយកកំហុសមួយទៅជះលើកំហុសមួយទៀតសូម្បីតែយើងកាន់បណាក៏ដោយកុំឃើញតែរឿងល្អត្រូវស្វែងយល់ពីរឿងអាក្រក់ខ្លះផងដើម្បីអីដើម្បីជួយកែតម្រង់គ្នាបើកាលណាយើងឃើញតែរឿងល្អលើកភ្លេចខ្លួនធ្លាក់ជ្រោះស្អីក៏ត្រូវគិតដែរត្រូវចេះដឹងច្រើនសម័យណាក៏ដោយព្រះអង្គសរសើរមនុស្សដែលចេះដឹងច្រើនមនុស្សល្ងងព្រះអង្គមិនសរសើរទេត្រូវដឹងពីស្រុកទេហើយក៏មិនត្រូវដឹងតែរឿងក្នុងស្រុកយើងប៉ុណ្ណឹងដែរយើងត្រូវដឹងសូម្បីតែរឿងស្រុកខាងក្រៅពីព្រោះសម័យនេះគឺជាសម័យគេហៅថាសកលភាវូបនីយកម្មគឺថាឲ្យតែយើងស្វែងយល់យើងនឹងដឹងហើយយើងគិតថាម៉េចនៅសម័យពលពតក៏គេយកយុវជនយកទៅកែតម្រង់ដែរអាត្មានិយាយបន្តិចអាត្មាចេះពីកុងទីទេកុងទីគាត់ជាយុវជនសម័យនោះគាត់និស្សិតកងពលពតគេយកពុទ្ធសាសនាយកទៅនិយាយដែលកែប្រែសង្គមមួយទាំងមូលហ្នឹងគឺយកវិធីសាស្ត្ររបស់ពុទ្ធសាសនាយកទៅនិយាយគេលើកគឺគុណសម្បត្តិដំបូងសរសើរយើងមើលយើងឥឡូវនេះសង្គមសក្តិភូមិមូលធននិយមប្រើប្រាស់ខ្ជិះខ្ជាយណាស់អភិវឌ្ឍស្រុកទេសហ្នឹងវាមិនទៅមុខទេយើងមើលលោកសង្ឃលោកស្លៀកតែមួយពណ៌ហើយមកសម្រាប់ហ្នឹង2 3ឆ្នាំមិនតន់ស្អីកាត់បន្ថយការចំណាយប្រសិនបើយើងមានឯកភាពគ្នាស្លៀកឲ្យដូចលោកចឹងមានសម្លៀកបំពាក់បែបយើងឲ្យដូចលោកយើងនឹងកាត់បន្ថយការចំណាយច្រើននិស្សិតងក់ក្បាលទាំងអស់ត្រូវ។ ហ្នឹងដែលយើងទុកអ្នកដឹកនាំដូចព្រះអញ្ចឹងទៅជឿទៅមិនមួយទៀតរាល់ថ្ងៃបើអ្នកមានទាំងឡាយចេះចែករំលែកដល់អ្នកក្រវាមិនអីប៉ុន្តែវាមានស៊ីអីស៊ីរាប់រយដុល្លាររាប់សិបប៉ុន្តែវាមិនដែលចែកអ្នកក្រហ្នឹងគេលើកណាយើងមើលលោកសង្ឃលោកមិនដែលឆាន់ល្ងាចផងបើយើងស៊ីសំចៃតែបន្តិចយើងមានណាគេលើកទៀតណាឃើញល្អល្អទេល្អទេអីនិយាយល្អណាស់ហ្នឹងហើយគាត់ពួកនិស្សិតគាត់ថាត្រូវហ្នឹងហើយបើយើងស៊ីរួមឈប់ស៊ីឯកជនឆាន់រួមដូចលោកនៅសាលាអញ្ចឹងរឿងគេកែឲ្យទៅស្លៀកពាក់ខ្មៅទាំងអស់ឲ្យស៊ីរួមគ្នាហ្នឹងគឺយកលោកយើងយកទៅធ្វើឧទាហរណ៍អញ្ចឹងហើយបានវាយជួងហូបបាយដូចលោកដែរនោះហើយដល់សំចៃវាសំចៃហួស្អីច្រើនណាស់អញ្ចឹងនៅពេលដែលយើងជឿអ្នកដឹកនាំម្នាក់សូមកុំសិក្សាតែចំណុចល្អត្រូវគិតពីផលប៉ះពាល់ផងឬក៏យើងចូលរួមចំណែកចេះនិយាយអំពីកន្លែងអាក្រក់ផងទៅវាមិនជ្រុលជ្រោះខ្លាំងណាដូចយើងជិះឡានជាមួយគ្នាបើដឹងថាតកង់ឡានងោកអីយើងជួយនិយាយទៅណាកុំឲ្យគាត់ងុយដេកយល់អត់ហើយវាយើងផ្ញើលើតែម្នាក់ដល់ងាប់មិនងាប់ទាំងអស់គ្នាអញ្ចឹងខ្មែរឆ្លើយដោយខ្លីថាប្អូនគួរតែគិតកុំប៉ុន្តែកុំគិតមើលមួយជ្រុងដូចមើលដំរីត្រូវមើលដំរីទាំងមូលត្រូវមើលដំរីទាំងមូលបើមនុស្សខ្វាក់មើលដំរីគេឲ្យទៅស្ទាបប្រម៉ោយខ្លះទៅស្ទាបជើងខ្លះទៅស្ទាបស្លឹកត្រចៀកខ្លះទៅស្ទាបកតុយខ្លះទៅស្ទាបពោះខ្លះទៅស្ទាបអាដកនេះដល់គេឲ្យនិយាយថាដំរីមិនអ្នកដែលស្ទាបចំប្រម៉ោយគេថាដំរីស្គាល់ច្បាស់ដូចដងអង្គលចឹងតែមួយទៀតគេថាហេមិនចឹងឯងដំរីតាមពិតដូចផាលវាប៉ះភ្លុកវារឹងដល់អ្នកស្ទាបចំតិចគេថាមែនទេអាណាថាដូចដងអង្គលភ្លើទាំងអស់តាមពិតដំរីរៀងដូចចង្អេហេហើយដល់តែមួយទៀតគេថាមែនទេដំរីរៀងដូចដោកស្រូវចឹងទៀបចង់ពោះវានោះស្បែកវាក្រើមដូចអាដោកស្រូវពីដើមគេមិនខ្ទាស់អាស័យដាក់ឲ្យគោអ្នកខ្លះស្ទាបចំជើងគេថាមែនទេវាណាថាដូចដោកស្រូវសាច់ឈួតទាំងអស់តាមពិតដំរីដូចតសផ្ទះសោះហ្នឹងអីដល់ពីណាស្ទាបចំអាកដកវានេះពួកពីណាថាដំរីដូចតសឈួតហ្មងតាមពិតដំរីដូចត្បាល់បុកក្តឿងអញ្ចឹងដល់អ្នកស្ទាបចំកតុយអាអ្នកថាអញ្ចឹងភ្លើទាំងអស់តាមពិតដំរីរៀងដូចកអំបោសតាចំកតុយវានេះឯងតែយើងផ្កាប់មុខជាមួយនឹងនរណាម្នាក់ដោយយើងមិនព្រមមើលបញ្ហាឲ្យបានច្រើនហើយឆ្លោះគ្នាយើងត្រូវតែមានបុគ្គលមួយដែលយើងទុកចិត្តមែនហើយប៉ុន្តែទី1គឺត្រូវដឹងថាមនុស្សមានល្អនិងអាក្រក់នៅក្នុងនឹងជាធម្មតាទី2បើយើងចង់កែប្រែនរណាម្នាក់វិទ្យាមធ្យោបាយដែលចង់កែប្រែនរណាម្នាក់ប្រសិនបើយើងជេរគេឲ្យគេមិនកែទេឧទាហរណ៍យើងបដៅកូនចុះជេរវាអាមុខងាប់អាស្អីចឹងវាខឹងបាត់ហើយវាអត់ចង់កែទេសម្ដីល្អអាចធ្វើឲ្យគេចូលចិត្តអាចធ្វើឲ្យគេទៀងតិចស្ដាប់ដូចជាវិធីសាស្ត្រដែលអាត្មាសម្ដែងធម៌ពីមុនអាត្មាខ្លាំងជាងនឹងឆ្ងាយណាប៉ុន្តែថយមកអង្គុយគិតវិញទាថាពីអូមអាមក្តាមដុតអីក៏ដោយស្អីក៏ដោយមិននិយាយខ្លាំងណាប៉ុន្តែថយមកគិតវិញលទ្ធផលវាអត់សូវបានទេពីព្រោះអីបើកាលណាយើងនិយាយថាគេខុសហើយគេស្ដាប់យើងអត់គេអត់ស្ដាប់ខុសវិធីសាស្ត្រព្រះបាត់ណាព្រះមុននឹងកែនៅនឹងត្រូវនិយាយឲ្យវាចូលខ្សែមួយគ្នាសិនឲ្យវាត្រូវគ្នាសិនឲ្យវាមានតំណែងតំណងគ្នាសិនហើយបើយើងទៅដល់ជេរគេហើយគេស្ដាប់យើងទេស្ដាប់យើងទេអត់ទេមែនឬមែនយល់ទោះបីយើងកែប្រែបានប៉ុន្តែយើងទៅសាបព្រោះប្រពៃណីអាក្រក់មួយទៀតគឺការជេរបចោគ្នាអញ្ចឹងព្រះសម្មាសម្ពុទ្ធគឺជាតួអង្គដែលកែប្រែមនុស្សអ្នកឯងប្រកែជេរក៏ដោយអ្នកឯងស្អីក៏ដោយប៉ុន្តែព្រះអង្គយកធម៌តិចប្រកបដោយបញ្ញាយកទៅដោះស្រាយ ហ្នឹងអាអាត្មានិយាយឲ្យផោះដាក់ទៀតណាប៉ិនសុំអ្នកបកាយជេកុំតន់ជេអាត្មាជេអាត្មាបាបព្រោះអាត្មាអត់ខឹងទេណាអាត្មាគ្រាន់តែនិយាយនេះដើម្បីសង្គមយើងទាំងមូលទេអ្នកតវ៉ាក៏ចង់បានរីកចម្រើនអ្នកដែលប្រកាន់គោលការណ៍របស់ខ្លួនឯងក៏មានគោលដៅរបស់ខ្លួនឯងប៉ុន្តែការជេរគ្នាគឺជារឿងអសិលធម៌មែនទេមែនទេហ្នឹងហើយចឹងចម្លើយឆ្លើយតែមួយម៉ាត់ទេគួរតែគិតប៉ុន្តែសូមកុំគិតដូចទៅស្ទាបតម្រៃត្រូវប្រមូលព័ត៌មានឲ្យបានច្រើននឹងបើយើងជាអ្នកគិតណាហើយបងអូនថាមានអ្នកខ្លះថាកុំឲ្យគិតទេក្មេងៗតាមពិតក្មេងហ្នឹងហើយត្រូវគិតពីព្រោះបើស្រុកយ៉ាងម៉េចក្មេងហ្នឹងហើយកាន់កាភ្លើងក្មេងហ្នឹងឯងងាប់មុនគេមែនអត់គ្រប់អង្គសង្ស័យហ្នឹងហើយគឺត្រូវគិតពីព្រោះយើងក៏រស់នៅនឹងបើស្លាប់ក៏ស្លាប់ទាំងអស់គ្នាដូចសម័យប៉ុលពតចឹងវារឿងប្រមាណអ្នកដឹកនាំមែនហើយប៉ុន្តែដល់ស្លាប់ប្រជាជនស្លាប់អត់ស្លាប់អត់ប្រជាជនហ្នឹងហើយដូចអាឧទាហរណ៍ជាមួយនឹងឡានចឹងពិតហើយអ្នកបើកគឺតកង់មែនទេប៉ុន្តែពេលស្លាប់មិនមែនតែតកង់ទេចឹងត្រូវគិតហើយអាត្មាបើសួរអាត្មាបន្ថែមទៀតថានរណាខុសណាត្រូវអាត្មាឆ្លើយមិនបានទេគឺស្រេចទៅលើយើងជាអ្នកគិតពិចារណាទៅចោះកុំឲ្យមកជឿអាត្មាកុំជឿអាត្មាថាហេបាក់នេះល្អបាក់នោះល្អមិនបាច់សួរអាត្មាទេណាត្រូវអ្នកគិតដោយខ្លួនឯងជ្រើសរើសដោយខ្លួនឯងទៅអាត្មានិយាយនេះគឺអាត្មាលើកតម្លៃអ្នកទាំងអស់គ្នាថាអ្នកទាំងអស់គ្នាមានខួរក្បាលសម្រាប់គិតពិចារណាបើកាលណាអាត្មាថាបាក់នេះល្អបាក់នេះមិនល្អអ្នកមកជឿអាត្មាមានន័យថាអ្នកអត់បានប្រើប្រាស់ខួរក្បាលរបស់ខ្លួនឯងទេអត់បានប្រើជំរើសរបស់ខ្លួនឯងទេKachha.